ជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាមេជ្ជៈជាអញ្ចឹងណាបើបានស្ងោស៊ុបក្តៅៗហុយៗអញ្ចឹងមួយចានមកហត់អីដឹងតែបែកញើសខ្ចាយហ្មងគ្រុនផ្ដាសាយមកមកមកឯពៀនហើយសម្លស្ងោស្ដាប់ទៅធម្មតាទេតែរសជាតិវិញណាគឺមិនធម្មតាទេហើយបងប្អូនណាបើមានមីសួរឬក៏មីកញ្ចប់យកមកអេតបន្ថែមទៀតកាន់តែឆ្ងាញ់ហ្មងចំណែកឯគ្រឿងផ្សំគោលវិញគឺខ្ញុំប្រើតែឆ្អឹងជំនីជ្រូកឈាមប្រហិតអំបិលប៊ីចេងស្ករសម្រេចខ្ទឹមទឹកត្រីប្រេងខ្យងនិងប្រេងឆាទេចំណែកឯផ្នែកបន្លែវិញគឺខ្ញុំមាន3 4មុខនឹងឯងរីឯផ្សិតវិញគឺខ្ញុំក៏បានស្រុះជាមួយទឹកក្តៅនឹងរួចម្សាម្ដងហើយតោះទៅមើលពីវិធីធ្វើរបស់ខ្ញុំទាំងអស់គ្នាដំបូងខ្ញុំដាក់ឆ្នាំងនឹងឲ្យក្តៅហើយចាក់ខ្លាញ់ប្រេងឆានឹងម្រេចខ្ទឹមចូលរួចឆាវាចុះឡើងឲ្យមានក្លិនឈ្ងុយមកល្មមតាមចិត្តដែលចង់បានហើយខ្ញុំក៏បន្ថែមស្ករសចូលហើយឆាវាចុះឡើងនឹងពេលឆាបងប្អូនដាក់ភ្លើងតិចកុំឲ្យស្កររបស់យើងនឹងវាខ្លោចមុនឆ្អិនណាខ្ញុំក៏បន្តឆាចុះឡើងបន្តិចទៀតមើលតែស្ករនឹងក៏ហមកល្មមហើយខ្ញុំក៏ចាប់ផ្ដើមបង់ឆ្អឹងជំនីជ្រូកនឹងចូលមុនហើយឆ្អឹងជំនីជ្រូកនេះដែរខ្ញុំប្រើតែចំនួន3ក្រាមទេបងប្អូនហើយបន្ទាប់មកយើងចាប់ផ្ដើមឆាវាចុះឡើងតិចទៅណាឲ្យវាចូលជាតិគ្នាបានល្អបន្ទាប់មកទៀតខ្ញុំបង់ប៊ីចេងអំបិលទឹកត្រីប្រេងខ្យងចូលហើយបន្តឆាវាចុះឡើងតទៅដាច់ទឹកប្រៃបងប្អូនឲ្យសាច់របស់យើងឡើងក្រហមឈ្ងុយល្អរីឯផ្នែកឈាមវិញគឺខ្ញុំទុកបង់ក្រោយហើយកាលណាយើងបង់ព្រមគ្នាជាមួយសាច់វាធ្វើឲ្យឈាមបែកតិចអស់ហើយលែងស្អាតហើយលែងឆ្ងាញ់បងប្អូនបន្ទាប់មកទៀតយើងបន្តឆាវាកូរចុះកូរឡើងបងប្អូនដល់ថ្ងៃកោឲ្យតរឡើងក្រហមឡើងឈ្ងុយអញ្ចឹងទៅបន្ទាប់មកទៀតហ្នឹងបានខ្ញុំចាក់ទឹកចំនួនមួយតាចូលហើយចំណាយទឹកហ្នឹងដែរបើបងប្អូនចង់បានតិចឬក៏ច្រើនណាយើងចាក់តាមតម្រូវការទៅហើយបើថាសាច់ហ្នឹងរៀងស្វិតអីគឺត្រូវការដាក់ទឹកឲ្យរៀងច្រើនបន្តិចបន្ទាប់មកពីទឹកពុះរងាប់ហើយជា10នាទីណាបងប្អូនទឹកហ្នឹងណាវាបានពុះហើយខ្ញុំក៏បានបង់ឈាមមុនបន្ទាប់មកយើងបន្លែយើងមានទាំងម៉ានហ្នឹងយើងដាក់ទាំងអស់មកចំណាយឯប្រហិតវិញណាគឺខ្ញុំបានទិញពីផ្សារមកដូច្នេះប្រហិតហ្នឹងគឺឆ្អិនហើយបងប្អូនអញ្ចឹងខ្ញុំក៏បានទុកប្រហិតហ្នឹងបង់ក្រោយហើយបើបងប្អូនទិញប្រហិតមកនៅឆៅវិញអាចបង់ប្រហិតហ្នឹងតំណាគ្នាជាមួយបន្លែហ្នឹងក៏បានដែរបន្ទាប់ពីខ្ញុំបន្តរងាស់បានប្រហែលជា 4-5 នាទីទៀតបងប្អូនបន្លែរបស់យើងក៏បានផុយហើយខ្ញុំក៏បង់ប្រហិតហ្នឹងចូលបងប្អូនបន្ទាប់មកទៀតបើបងប្អូនមានមីសួរឬក៏មួយក៏មីកញ្ចប់អីយកមកដាក់បន្ថែមទៀតកាន់តែអែមហ្មងស្ងោរសុកមួយឆ្នាំនេះហ៎ចំណាញ់ណាបងប្អូនមួយឆ្នាំគឺហូបបានគ្នា 3-4 នាក់អីណោះចំណាយឯទឹកសុខវិញគឺឡើងជាតិបន្លែវិញគឺផុយជ្រប់ជាតិឆ្ងាញ់ណាហើយបើបានមួយចានហ្នឹងក្តៅមកហត់អីដឹងតែបែកញើសរសៃពេញខ្លួនត្មងបើបងប្អូនចូលចិត្តវីដេអូរបស់នាងខ្ញុំសូមជួយចុច Like និង Follow អ្នកមួយផងជួបគ្នានៅវីដេអូក្រោយអរគុណច្រើន